អ្វីដែលរន្ធត់បំផុតនេះស្អែកនេះគឺជាថ្ងៃដែលកូនស្រីរបស់គាត់ចូលរោងការបងប្អូនស្រាប់តែថ្ងៃនេះឪពុកបង្កើតរបស់កូនកំមុំបានផឹកស្រាស្លាប់នៅខាងក្រោមដើមឈើក្បែរផ្ទះតែម្ដងកូនស្រីរបស់គាត់ចូលរោងការប៉ុន្តែពេលនេះគឺឪពុកបានស្លាប់ហើយអាចនិយាយបានថាមនុស្សប្រមឹកផឹកជាប្រចាំផឹករហូតដល់ដង្ហើមចុងក្រោយផឹករហូតដល់ស្លាប់គឺកំពុងតែអង្គុយផឹកហ្នឹងគឺទំនងជាភ្ញាក់ក្រោយតែម្ដងបងប្អូនគឺនៅសំបីតែនៅពេលស្លាប់ក៏ស្លាប់នៅមុខសាច់ខ្លែមដែរតោះថ្ងៃក៏កប់លបរស៊ីអីក៏មិនក៏លូផ្លែแล้วក៏ឈប់លូផ្លែហើយបានលុយតែផឹកអីខ្ញុំមិនដឹងដែរគាត់គ្រូសាផ្សេងគ្នាតែឃើញតែគាត់នៅចិនត្រៃនឹងរហូតចឹងទៅណាសភាពសាកសពរបស់គាត់នឹងគឺអង្គុយលើអង្រឹងហើយភ្ញាក់ក្រោយនៅចំពីមុខគាត់នឹងគឺសុទ្ធសឹងតែសាច់ខ្លែមច្រកថងបាទផឹករហូតដល់ស្លាប់តែម្ដងតែគាត់មិនគាត់ចូលចិត្តផឹកស្រាប្រចាំហើយមានថាមិនថាគាត់ផឹកប្រចាំហ្មងផឹកនឹងផឹកទៅផឹកនោះផឹកទៅហើយជាផឹកដល់ដង្ហើមចុងក្រោយហ្មងលោកអ្នកនាងជាទីមេត្រីមានហេតុការណ៍ដ៏រន្ធត់មួយដោយពលរដ្ឋបានប្រទះឃើញសាកសពបុរសម្នាក់ដេកស្លាប់ផ្ងាជើងនៅក្រោមដើមឈើមួយកន្លែងដែលបានបង្កការភ្ញាក់ផ្អើលនៅល្ងាចថ្ងៃទី22ខែមីនាឆ្នាំ2026ស្ថិតនៅក្នុងភូមិតានួនសង្កាត់កំពូលខណ្ឌកំពូលរាជធានីភ្នំពេញក្រោយពេលហេតុការណ៍នេះកើតឡើងកម្លាំងនគរបាលជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌកំពូលកំពុងតែយកខ្សែហ៊ុំព័ទ្ធទីតាំងកាត់ហេតុដើម្បីរងចាំមន្ត្រីជំនាញធ្វើការស៊ើបអង្កេតស្រាវជ្រាវជុំវិញអំពីមូលហេតុនៃការស្លាប់របស់ជនរងគ្រោះដែលបានដេកស្លាប់នៅក្រោមដើមឈើនេះហើយគាត់ឈ្មោះអីដែរអត់សួរតាមចិត្តឈ្មោះបាន6 ดือนអាយុប្រហែលប៉ុន្មានឆ្នាំអាយុខ្ទង់អត់ដឹងទេព្រោះយូរកាលគេនិយាយម្ដងនិយាយដងយកយើងអត់ដឹងតែនៅក្មេងដែរទេអាយុថាខ្ទង់50តែប៉ុណ្ណឹងចុះកូនគាត់មុនគាត់ទៅណាអស់ហើយមុននៅស្វាយរៀងហ៎នៅស្វាយរៀងហ៎ចុះអថ្ងៃគាត់នៅតែឯងនៅតែឯងនៅប្រហែលឆ្នាំមកហើយមិនចឹងណាគាត់លេងលះមួយប្រពន្ធអត់ដឹងហ្នឹងរឿងនេះក្នុងរបស់គេយើងអត់ធ្វើកើតតែគាត់មិនគាត់ចូលចិត្តផឹកស្រាប្រចាំអូផឹកជាប្រចាំហើយមានថាមែនតាផឹកប្រចាំហ៎បាទជាប្រចាំផឹកជាប្រចាំយើងផឹកម្ដងកើតវាមិនអីបាទអញ្ចឹងគាត់ហូបឯងចឹងអត់ទេទាំងបងតពេលស្លាប់ឯងបាត់គេចេញអស់គេហ្មងគេទៅបាត់អស់គេនៅទៀតចឹងផ្ទះជាប់នេះទេជាប់ខ្ញុំដែរផ្ទះណាក៏ផ្ទះណាផ្ទះខ្ពស់នេះផ្ទះថ្មនេះជុំផ្ទះធំទៀតចឹងផ្ទះជាប់អ៊ំដែរទេជាប់គ្នាចឹងជាទម្លាប់អាសាឃើញគាត់ផឹកក្រោមដើមឈើនេះផឹកនឹងផឹកផ្ទះផឹកនោះផឹកក្រោមផ្ទះហើយជាផឹកដល់ដង្ហើមចុងក្រោយហ្មងគាត់មានមនុស្សមានវិបត្តិឬមួយក៏មិនដឹងទេផឹករហូតផឹកតាំងពីដើមមកហ្មងផឹកតាំងពីប្រពន្ធទៅក៏ផឹកដល់ផឹកខ្លាំងទៅប្រពន្ធទៅចោលបាត់ទៅមកចិត្តមិនឃើញគាត់អង្គុយហូបផងដែរនៅប្រហែលម៉ោង3ជាងគឺឃើញដើរដែរអូ3ជាងឃើញដើរម៉ោង3ដើរជាគេមកហ្នឹងដើរចោលដួលដើរមកនេះមកហើយគេក៏ចេញធ្វើការទៅតែកន្លែងដែលគាត់ស្លាប់នេះបេនគាត់ផឹករាល់ថ្ងៃបាទកន្លែងនេះអានេះហៅផឹកដល់ដង្ហើមចុងក្រោយអ៊ំអង្គុយលើរឿងហ្នឹងអង្គុយផឹកហ្មងលោកអ្នកនាងជាទីមេត្រីបើយោងតាមប្រភពព័ត៌មានពីពលរដ្ឋដែលរស់នៅក្បែរជិតខាងរបស់ជនរងគ្រោះបានបញ្ជាក់ថាជនរងគ្រោះដែលបានស្លាប់នៅក្រោមដើមឈើនេះមានឈ្មោះភោគឌឿនអាយុប្រហែល51ឆ្នាំសប្តាហ៍ថ្ងៃរស់នៅក្នុងភូមិត្រាច់ទោលឃុំបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលដោយតាមការបញ្ជាក់ពីអ្នកជិតខាងរបស់ជនរងគ្រោះដែលបានស្លាប់នេះគឺជនរងគ្រោះគឺជាមនុស្សដែលចូលចិត្តផឹកស្រាជាប្រចាំសប្តាហ៍ថ្ងៃនេះគឺគាត់រស់នៅតែម្នាក់ឯងដោយសារតែប្រពន្ធនិងកូនបានទៅរស់នៅឯខេត្តស្វាយរៀងឯណោះហើយគាត់គឺជាមនុស្សអាចនិយាយបានថាមនុស្សប្រមឹកផឹកជាប្រចាំផឹករហូតដល់ដង្ហើមចុងក្រោយផឹករហូតដល់ស្លាប់គឺកំពុងតែអង្គុយផឹកហ្នឹងគឺទំនងជាភ្ញាក់ក្រោយតែម្ដងបងប្អូនគឺនៅសំបីតែនៅពេលស្លាប់ក៏ស្លាប់នៅមុខសាច់ខ្លែមដែរបាទគឺកន្លែងដែលគាត់ស្លាប់ហ្នឹងគឺនៅសាច់ខ្លែមនៅពីមុខតែម្ដងហើយជាប្រចាំហ្នឹងមានគ្នាប្រហែលជា4-5នាក់ផឹកជាមួយគាត់តតែពេលស្លាប់តែឯងអត់ដឹងថាមិត្តភ័ក្តិរត់ទៅណាបាត់ទេបាទឥឡូវនេះកម្លាំងនគរបាលជំនាញលោកកំពុងតែពិនិត្យមើលអំពីមូលហេតុនៃការស្លាប់របស់ជនរងគ្រោះអញ្ចឹងបងតាក់ទងទៅគាត់អីដែរតែហើយគាត់ថាប្រពន្ធគាត់តែមកទៅនិយាយខ្ញុំគាត់ថាគាត់បានមកទេប៉ុន្តែបងសាច់ញាតិគាត់ខាងពូនោះក៏នៅមានម៉ែគាត់ហើយបងប្អូនគាត់ដែរគាត់ថាគឺប្រពន្ធថាមកដល់ទីហ្នឹងតែមិនដឹងស្មារតីទេចឹងឮថាឮបងនោះថាចិត្តដល់ថ្ងៃចូលរោងការកូនគាត់ទៀតឬចូលរោងហ្នឹងហ៎មិនចូលរោងហ្នឹងឯងស្អែកខាងស្អែកនិយាយអូស្អែកចូលរោងការកូនគាត់ទៀតហ្នឹងហើយស្អែកខាងស្អែកគាត់ការកូនគាត់ថ្ងៃ22
Chả lấy phục quân có ăn mà tê tay sạch nhiệt con mà សញ្ញាខាងគាត់ប្រពន្ធគាត់បានមក mà ta má bơ là bơ cho Chà, rung ca ca côn đấy côn. rồi chẳng sạch đang ngay cho rung ca côn con thiệt ស្អែកកូនគាត់កាងហើយព្រោះ chẳng côn cả là không mong ói nữa ហ្នឹងហើយកូនគាត់នេះកូនគាត់ không không ធំ ói ធំហីអាបើយ៉ាងហើយប៉ុណ្្នេះទេនេះអាប្រុសនោះ cho ngay có con là bò rô xi ấy ក៏មុនក៏លូបបន្លែแล้วក៏ឈប់លូបបន្លែ hay ban luôn đạp phật ấy ខ្ញុំមិនដឹងដែរគាត់គ្រូសាផ្សេងគ្នាតែឃើញតែគាត់នៅចិនត្រៃនៅនឹងរហូតចឹងទៅណាគាត់នៅនឹងចឹងទៅដល់ពេលយប់ឡើងគាត់មិនដេកនេះថ្ងៃឡើងគាត់នៅនឹង cái tia không liên ហ្នឹងហើយតែស្មងតែគាត់ bà ចាំមើលគាត់ម៉ែឲ្យសញ្ញាគាត់មក បងប្អូនអ្វីដែលរន្ធត់បំផុតនេះស្អែកនេះគឺជាថ្ងៃដែលកូនស្រីរបស់គាត់ចូលរោងការបងប្អូនហើយស្រាប់តែថ្ងៃនេះពុកបង្កើតរបស់កូនកំមុំបានផឹកស្រាស្លាប់នៅខាងក្រោមដើមឈើក្បែរផ្ទះតែម្ដងហើយបងប្អូនในកាមេរ៉ាចាំទៅនេះគឺជាផ្ទះរបស់គាត់ដែលរស់នៅតែឯងហើយស្អែកនេះគឺជាថ្ងៃដែលគាត់ចូលរោងការបងប្អូនសំទោសគឺកូនស្រីរបស់គាត់ចូលរោងការប៉ុន្តែពេលនេះគឺឲ្យពុកបានស្លាប់ហើយឥឡូវនេះប្រពន្ធអត់បានមកទេបងប្អូនដោយសារតែស្អែកនេះរវល់ចូលរោងការកូនគឺមានតែគ្រួសាររបស់គ្រួសារបង្កើតរបស់ជនរងគ្រោះដែលស្លាប់នេះគឺមករៀបចំធ្វើបុណ្យតាមប្រពៃណីសភាពសាកសពរបស់គាត់នឹងគឺអង្គុយលើអង្រឹងហើយភ្ញាក់ក្រោយនៅចំពីមុខគាត់នឹងគឺសុទ្ធសឹងតែសក្លែមច្រកថងបាទផឹករហូតដល់ស្លាប់តែម្ដងនេះតាមការបញ្ជាក់ពីពលរដ្ឋសង្ស័យគាត់ផឹករហូតដល់ស្លាប់តែម្ដងទោះជាយ៉ាងណាក្តីការសន្និដ្ឋានយ៉ាងណានោះអាស្រ័យលើសមត្ថកិច្ចនិងធ្វើការស្រាវជ្រាវជុំវិញហេតុការណ៍នេះអរគុណប្រិមិត្តដែលចំណាយពេលតាមដានទស្សនានៅការផ្សាយរបស់ក្រុមការងាររីករាយខ្ញុំបាទសីហានិងក្រុមការងារសូមអរគុណសូមគោរពលា